យើងនិយាយពីដំណាក់កាលនីមួយនៃការបំផ្លាញខ្មែរទី1គឺសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូននៅចាំតិចឲ្យអត់បងប្អូនតាយើងគាត់លាក់យាកុង200000នាក់បងប្អូននៅចាំអត់ហើយកាលពីចំនួន70នោះណាសួរថាតើយាកុងនឹងវាចេញទៅវិញនៅអា20000នាក់នោះដែលខ្មោចអូជីមិញងាប់បាត់ទៅនោះអា20000នាក់វាព្រមចេញពីស្រុកយើងវិញអត់ហើយដល់ពេលតាមពាវនាវឲ្យចូលព្រៃណាសួរថាតើចូលទៅនៅជាមួយអាណាគេហើយកម្លាំងខ្មែរក្រហមប៉ុណ្ណឹងវាយឈ្នះទ័ពលន់ណុលដែលជាទ័ពបានវឹកហាត់ដោយអាមេរិកឬយ៉ាងណាបើគ្មានយាកុងជួយវាយសួរថាតើពួកទ័ពអស់នឹងទ័ពប៉ុលពតដែលយើងមិនស្គាល់ឈ្មោះផងនឹងមកពីណាកែនកលទ័ពអីបានប្រមាណបើទ័ពពួកនោះមិនជួយវាយទេសួរថាហេតុអីបានជាប៉ុលពតទៅឈ្នះលន់ណុលកើតបងប្អូនអូពួកវាបានចូលទឹកដីខ្មែរប៉ុណ្ណឹងវាចេញទៅវិញពេលឈ្នះមកភ្លាមខ្មែរអត់ដឹងខ្លួនអីទាំងអស់ច្បោកច្បល់ស្មានតាធំមកវិញហើយបើគ្មានតុងជ័យសទេក៏ដោះអាវសកវីដែរស្មានតាមកវិញហើយគេអូសក្បាលព្រឹបយកទៅបាញ់ចោលភ្លាមគេខ្លាចអីគេខ្លាចយើងដឹងផែនការរបស់គេខ្ញុំខ្ជិលនិយាយឲ្យវាច្រើនប៉ុន្តែបងប្អូនសម័យបន្តិចថា2000000នាក់ចូលមកក្នុងស្រុកខ្មែរវាចេញទៅវិញអីបងប្អូនវាមិនងាយបានចូលទេណាបងប្អូនវាចូលហើយវាចេញទៅវិញអីបងប្អូនណាពិនិត្យមើលមុខមាត់ប៉ុលពតនឹងឲ្យបានច្បាស់លាស់ណាថាតើចំនួនប៉ុលពតនឹងពីណាសម្រាប់ពីណាប៉ុលពតពិតណាស់ជាខ្មែរគាត់មិនមានបំណងក្នុងការសម្លាប់ខ្មែរទេប៉ុន្តែបញ្ញារបស់ឯងវាមិនដល់អាកិញរបស់វានៅក្នុងនោះច្រើននៅអង្គការសហប្រជាជាតិទៅបងប្អូនគេសួរវៀតណាមថាយ៉ាងម៉េចដែរអ្នកឯងដាក់ទូតទៅស្រុកខ្មែរប្រទេសខ្មែរយ៉ាងម៉េចដែរវៀតណាមនិយាយថាល្អទេអត់អីទេបងប្អូនអត់ដឹងដល់ពេលឥឡូវ7មករាគ្មានពីណាមានគុណដល់វៀតណាមទេអូម្ចាស់ថ្លៃសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូនណាខ្ញុំអត់ចង់និយាយជ្រៅពេលដែលគេបង្កើតរណសេរី2ធ្នួនរណសេរីសង្គ្រោះជាតិកម្ពុជាណាពួកយើងពីនេះទៅណាស្មាតោរត់ប្រាយោទេមិនរត់ទៅបង្កើតរណសេរីអីទេអាខាងកើតនឹងវារៀបចំគម្រោងរួចស្រេចវាដឹងថាបន្តិចទៀតឯនឹងរត់ទៅដូច្នេះវារៀបចំឲ្យតែហ្មងណាយើងរត់ប្រាយោទេខ្លាចប៉ុលពតសម្រាប់វិញនោះពីព្រោះប៉ុលពតតាមសម្រាប់ក្រុមសៅភឹមនោះឯនោះនៅខាងកើតរត់ទៅក្នុងរត់ប្រាយោទេប៉ុន្តែដើម្បីចូលស្រុកខ្មែរស្របច្បាប់ណាបងប្អូនវៀតណាមគេរៀបចំឲ្យណាពីធ្នូហ្នឹងហើយបងប្អូនណាពេលដែលខ្មែរយើងមានចំនួនអត់គ្រប់មានចំនួនប៉ុណ្ណឹងមិនបកគ្រប់បការណសេយកអាពួកខាងកើតហ្នឹងមកស្លៀកសរងស្លៀកអីដូចខ្មែរនៅក្រោយឡើងទឹកហ្នឹងពេញព្រៃថតទុកឯកសារអានោះបកើតឲ្យទេបកើត2ធ្នូបងប្អូនចាំណាមើលវាយបែក7មករាមួយខែមួយថ្ងៃអូខ្មែរយើងកំពុងអភ័យសន្តិអូនឹកឃើញអីវត្តព្រះយោហ្នឹងអាខាងកើតវាគិតទុករួចជាស្រេចដើម្បីចូលប្រទេសខ្មែរតើត្រូវធ្វើម៉េចចូលឲ្យស្របច្បាប់ចូលមកណាបងប្អូនទ្រព្យសម្បត្តិដែលប៉ុលពតប្រមូលពីប្រជាពលរដ្ឋយកទៅទុកឃ្លាំងឯងកំពុងតែបែកច្បោកច្បល់កូនចៅវាដឹកកូនដឹកថាខ្ទេចខ្ទីអស់មាសពេជ្រតែប៉ុលពតជូនយកមកដាក់ក្នុងឃ្លាំងខ្ទេចទាំងអស់ប៉ុណ្ណឹងហើយខ្មែរមើលមុខអាខាងកើតនឹងអត់យល់ថាគេមកសង្គ្រោះទៀតសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះម្ចាស់ថ្លៃមិនបានខ្មែរអត់យល់បងប្អូនមើលទៅតុលាការខ្មែរក្រហមទៅអង្គការសហប្រជាជាតិទៅទាមទារកាត់ទោសដោយតុលាការអន្តរជាតិតុលាការអន្តរជាតិមានអំណាចយុត្តាធិការមានអំណាចផ្លូវច្បាប់កាត់ទោសមកពិភពលោកប៉ុន្តែពួកយើងឯនេះអត់ព្រមខ្លាចរទៅវាឌៀមដាមវារៀលដាលដល់ចិនដល់យួនដល់អញ្ចឹងយើងអត់ព្រមទេទោះតែបង្កើតតុលាការកូនកាត់ប៉ុន្តែនៅក្នុងតុលាការកម្ពុជាដែលមានអំណាចយុត្តាធិការតែក្នុងរង្វង់កម្ពុជាទេអត់មានឲ្យរៀលដាលដល់អាខាងកើតទេតែបង្កើតតុលាការអន្តរជាតិទៅទាំងស្រុងបងប្អូនកាត់ទោសមកពិភពលោកអូសដល់យួនអូសដល់ចិនពីព្រោះឯកសារនៅអង្គការសហប្រជាជាតិយ៉ាងម៉េចក្នុងពេលដែលខ្មែរកំពុងតែកើតចលាចលហ្នឹងអាបរទេសខាងកើតហ្នឹងវានិយាយនៅអង្គការសហប្រជាជាតិយ៉ាងម៉េចឯកសារទាំងអស់មានទាំងអស់ប៉ុន្តែយើងទាមទារឲ្យបង្កើតតុលាការមួយក្រោមអំណាចផ្លូវច្បាប់តែក្នុងតុលាការកម្ពុជាទេបើហែងមិនព្រមបង្កើតតុលាការហ្នឹងទុកយូរទៅទៀតខ្មែរក្រហមងាប់អស់កប់បញ្ជីនឹងចោលឥឡូវឲ្យទៅតាមផ្លូវណាអន្តរជាតិទៅមកចរចា 4-5 ដងចង់បង្កើតតុលាការអន្តរជាតិបង្កើតអត់បានព្រោះកាត់តតុលាការអន្តរជាតិកាត់ក្តីមកពិភពលោកអូកកយួនអូកកចិនមកសួរបញ្ហាត្រូវមកសួរដល់ពេលអញ្ចឹងឯនោះសកត់ឲ្យយើងនេះសកត់ឲ្យកុំឲ្យបង្កើតដើម្បីអីថាដើម្បីកុំឲ្យរៀលដាលដល់អញបងប្អូនមើលឈ្មោះតុលាការស្រុកខ្មែរសប្ថ្ងៃហ្នឹងតុលាការខ្មែរក្រហមស្រុកខ្មែរសប្ថ្ងៃបងប្អូនឈ្មោះអីអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងតុលាការកម្ពុជាវិសាមញ្ញប្រែមកថាមិនសាមញ្ញហ
ហេតុអីមិនសាមញ្ញថាវាមិនដូចតុលាការដទៃទៀតពីព្រោះវាមានចៅក្រមអន្តរជាតិចូលរួមអញ្ចឹងមិនមែនសាមញ្ញទេវិសាមញ្ញប៉ុន្តែក្នុងតុលាការកម្ពុជារឿងនេះចង់ដោះស្រាយឲ្យដឹងថាអ្នកណាជាអ្នកណាតើតាហៅអាខាងកើតហើយនឹងចិននឹងមកសួរបានរឿងហ្នឹងវាអាចចេញជារឿងបានអញ្ចឹងបានខ្ញុំថាខ្ញុំមិនដែលតាមដានតុលាការខ្មែរក្រហមធ្វើអីទេព្រោះអីតុលាការខ្មែរក្រហមនេះណាបងប្អូនជាទឹកមកធនយ៉ាងសស្អាតយកទៅលាងឈាមខ្មែរដែលប្រឡាក់មុខឃាតករនឹងឲ្យជ្រះស្អាតតែកាត់ក្តីរួចហើយអាបរទេសខាងកើតរួចខ្លួនហ្មងតទេហ្មងតុលាការខ្មែរក្រហមនេះជាទឹកមកធនយ៉ាងស្អាតទៅលាងឈាមរបស់ប្រជាប្រដ្ឋខ្មែរដែលជាប់នឹងមុខឃាតករឲ្យស្អាតធេងខ្មែរគិតតែពីរស់គិតតែពីរំគិតតែពីច្រៀងគ្មានដឹងខ្ចល់អីទាំងអស់បាត់ព្រលឹងបាត់ប្រលះអស់លីងអាយើងដឹងមិនទាន់ត្រូវគ្រឿងញៀនឈឺចាប់ចិត្តងាប់បងប្អូនតុលាការមួយនេះណាបងប្អូនលាងឈាមប្រជាប្រដ្ឋខ្មែរដែលជាប់មុខឃាតករចេញទៅវិញកាលពីឆ្នាំ1987ចេញទៅវិញនេះចេញទៅអាវទេបងប្អូនទ័ពអាខាងកើតចេញទៅអាវទេស្ថាប័នយើងវានៅពេញទាំងអស់អំណាចប្រមូលផ្ដុំទៀតប៉ូលីសហើយទាហានពេញដៃវាទាំងអស់តែចិត្តដូចឡាវតិចដូចឡាវមានឈ្មោះតាឡាវអញ្ចឹងទៅប៉ិនបងប្អូនទៅមើលសាលាឃុំឡាវតុងជ័យយួនមួយតុងជ័យឡាវមួយអញ្ចឹងអានឹងបំណងខ្មោចហូជីមិញបានសម្រេចហើយបងប្អូនទៅនិយាយជាមួយខ្មែរពីរឿងហ្នឹងទៅនិយាយដាក់ថ្នាំបន្ទន់ឆ្អឹងរួចលេបទាំងមូលអូយកុំទៅខ្វល់ច្រើនពេកយើងចំណាស់នេះហើយតិចងាប់កើតទៅវិញកូនយួនទៅខលអីទៅអាក្បួនហ្នឹងបងប្អូនទៅក្បួនហ្នឹងហេតុអីបានបរទេសវាធ្វើទៅតាមផ្លូវហ្នឹងពីព្រោះស្ថានភាពវាដូរស្ថានភាពការជំនាន់ក៏វាយយកត្មងដល់ពេលស្ថានភាពឥឡូវវាយយកមិនបានទេគេត្រូវយកតាមរបៀបហ្នឹងសូមជម្រាបសួរបងប្អូនជនរួមជាតិម្នាក់ស្ដាប់កម្មវិធីសំឡេងជួនសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាទីគោរពនិងជាទីរាប់អានថ្ងៃនេះកម្មវិធីយើងសូមលើកយកវេទិកាជួបជាមួយសមាជិកនិងអ្នកគាំទ្ររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានប្រារព្ធធ្វើការពីថ្ងៃច័ន្ទទី14ខែឧសភាឆ្នាំ2012ធ្វើនៅភូមិរលួសឃុំរលួសស្រុកប្រាសាទបាគងខេត្តសៀមរាបភាគបន្តមកចាក់ផ្សាយជូនបងប្អូនស្ដាប់ដូចតទៅអញ្ចឹងបានខ្ញុំថាខ្ញុំមិនដែលតាមដានតុលាការខ្មែរក្រហមធ្វើអីទេព្រោះអីតុលាការខ្មែរក្រហមនេះណាបងប្អូនជាទឹកមកធនយ៉ាងសស្អាតយកទៅលាងឈាមខ្មែរដែលប្រឡាក់មុខឃាតករនឹងឲ្យជ្រះស្អាតតែកាត់ក្តីរួចហើយអាបរទេសខាងកើតរួចខ្លួនហ្មងតទេហ្មងតុលាការខ្មែរក្រហមនេះជាទឹកមកធនយ៉ាងស្អាតទៅលាងឈាមរបស់ប្រជាប្រដ្ឋខ្មែរដែលជាប់នឹងមុខឃាតករឲ្យស្អាតធេងខ្មែរគិតតែពីរស់គិតតែពីរំគិតតែពីច្រៀងគ្មានដឹងខ្ចល់អីទាំងអស់បាត់ព្រលឹងបាត់ប្រលះអស់លីងអាយើងដឹងមិនទាន់ត្រូវគ្រឿងញៀនឈឺចាប់ចិត្តងាប់បងប្អូនតុលាការមួយនេះណាបងប្អូនលាងឈាមប្រជាប្រដ្ឋខ្មែរដែលជាប់មុខឃាតករចេញទៅវិញកាលពីឆ្នាំ1987ចេញទៅវិញនេះចេញទៅអាវទេបងប្អូនទ័ពអាខាងកើតចេញទៅអាវទេស្ថាប័នយើងវានៅពេញទាំងអស់អំណាចប្រមូលផ្ដុំទៀតប៉ូលីសហើយទាហានពេញដៃវាទាំងអស់តិចចិត្តដូចឡាវមានឈ្មោះតាឡាវអញ្ចឹងទៅប៉ិនបងប្អូនទៅមើលសាលាឃុំឡាវតុងជ័យយួនមួយតុងជ័យឡាវមួយអញ្ចឹងអានឹងបំណងខ្មោចហូជីមិញបានសម្រេចហើយបងប្អូនទៅនិយាយជាមួយខ្មែរពីរឿងហ្នឹងទៅនិយាយដាក់ថ្នាំបន្ទន់ឆ្អឹងរួចលេបទាំងមូលអូយកុំទៅខ្វល់ច្រើនពេកយើងចំណាស់នេះហើយតិចងាប់កើតទៅវិញកូនយួនទៅខលអីទៅអាក្បួនហ្នឹងបងប្អូនទៅក្បួនហ្នឹងហេតុអីបានបរទេសវាធ្វើទៅតាមផ្លូវហ្នឹងពីព្រោះស្ថានភាពវាដូរស្ថានភាពការជំនាន់ក៏វាយយកត្មងដល់ពេលស្ថានភាពឥឡូវវាយយកមិនបានទេគេត្រូវយកតាមរបៀបហ្នឹងខ្ញុំអត់ចង់និយាយច្រើនទេបងប្អូនអាសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះហ្នឹងឥឡូវខ្មែរយើងថា7មករាថ្ងៃសង្គ្រោះអរគុណគេទៀតទៅសប្ថ្ងៃអាណានិយាយប៉ះសតអាល្មិលគុណល្មិលអីទៀតនោះខ្ញុំអត់ចង់និយាយនាំមកឆ្លោះគ្នាបងប្អូនប៉ុន្តែរឿងនេះច្រើនណាស់បងប្អូនស្លាប់ឲ្យយើងអស់ត្មងរួចហើយចូលមកយកដីយើងហ្មងវាអត់តំណងបងប្អូនអញ្ចឹងវាទុកខ្លះចឹងហើយកាលហ្នឹងអន្តរជាតិវាផ្អើលថាស្លាប់ប្រទេសខ្មែរវាចង់ចូលហើយដល់ចង់ចូលហើយអាខាងកើតដើម្បីឲ្យចូលស្របច្បាប់វាទាល់តែមានចលនារណសេនាមួយដែលជារបស់ខ្មែរតែហៅគេមកផ្ដិតមេដៃចុះហត្ថលេខាហៅគេចូលមិនមែនខ្ញុំចង់ចូលទេមានគេហៅខ្ញុំចូលអ្នកចលនារណសេពីធ្នូហៅខ្ញុំចូលដែលជាចលនាសង្គ្រោះជាតិអាចលនាពីធ្នូណាអាខាងកើតវារៀបចំឲ្យឯងកំពុងរត់បន្ទូប្រទះទៅមិនទាន់នឹកឃើញអីស្អីតាមមួយខែជាងបន្តិចបកកើតរណសេរួចវាយចូលស្រុកខ្មែរបានគម្រោងការអនុងដឹងថាបន្តិចទៀតវាមានមនុស្សរត់ចូលទៅខាងនោះដូច្នេះនឹងបកកើតរណសេហើយបងប្អូនមើលឯកសារតែគេថតបកកើតពីធ្នូទៅនៅខាងក្រោយនោះអត់ទឹកនោះស្លៀកពាក់កៅអៅខ្មែរនោះមកខ្មែរអត់មានមាត់មួយម៉ាត់អាខាងមុខខ្មែរទៅអាក្រោយនោះដើម្បីឲ្យទុកជាឯកសារថាយើងទៅហៅគេឲ្យមកចូលគេមិនមែនចង់ចូលទេ
គេរៀបចំគម្រោងយូរណាស់ហើយម្ចាស់ថ្លៃសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះខ្ញុំបញ្ចប់ទៅនឹងចុះអាចចំណុចទី1គឺសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះពីព្រោះដំណាក់កាលនេះមិនមែនជាដំណាក់កាលសមរម្យនិយាយរឿងហ្នឹងទេវាអាចនឹងមានបញ្ហាដល់អ្នកនិយាយបញ្ហារាំងខ្ទប់ចលនារបស់យើងផងអញ្ចឹងមើលស្ថានភាពរបស់យើងថាប៉ុណ្ណឹងបានហើយសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះ